សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel Talk Story យើងខ្ញុំមានរឿងព្រេងនិទានមួយដែលស្រាវស្រាវព្រន្ធត់បាទរឿងនោះមានចំណងជើងថាគ្រូអាគមហូបសាច់ស្រស់រឿងនិទាននេះគឺជារឿងព្រេងខ្មែរមួយដែលចាស់តែងតែនិយាយតគ្នាពីមួយជំនាន់ទៅមួយជំនាន់ដែលកើតឡើងនៅក្នុងភូមិដ៏ដាច់ស្រយាលមួយកាលពីយូរលង់ណាស់មកហើយរឿងនេះនឹងបកស្រាយពីព្រឹត្តិការណ៍រន្ធត់ដែលបានកើតឡើងនៅទីនោះមានភូមិមួយដ៏ស្ងប់ស្ងាត់មានផ្ទះឈើចាស់ទ្រុឌទ្រោមជាច្រើនដែលនៅរាយប៉ាយនៅតាមមាត់ព្រៃយើងមើលពីចម្ងាយឃើញអ័ព្ទចុះយ៉ាងខ្មៅងងឹតគ្របដណ្ដប់នៅលើផ្លូវដែលមានដីហុយទ្រលោមភូមិទាំងមូលហាក់ដូចជាកំពុងតែលិចលង់នៅក្នុងភាពស្ងប់ស្ងាត់មួយដ៏ជ្រាវជ្រៅតែម្ដងសំឡេងសត្វយំពេញព្រៃមិនលឺឡើងខ្សែវមានអារម្មណ៍ថាព្រឺព្រួចតែម្ដងដោយពួកគេប្រកបមុខរបរជាប្រចាំថ្ងៃគឺធ្វើស្រែចម្ការជីវិតរបស់ពួកគេពោរពេញទៅដោយភាពសាមញ្ញនិងការគោរពប្រតិបត្តិគ្នាទៅវិញទៅមកពួកគេមិនដែលនឹកស្មានថាមានភាពរន្ធត់និងភ័យខ្លាចចូលមកយាយីនៅក្នុងជីវិតរបស់អ្នកភូមិដែលរស់នៅដ៏សុខសាន្តរបស់ពួកគេឡើយថ្ងៃមួយបុរសចំណាស់ម្នាក់ដែលមានកម្ពស់ខ្ពស់ហើយស្គមស្លេកស្លាំងស្លៀកសម្លៀកបំពាក់រហែករញ៉េរញ៉ៃដែលសម្លៀកបំពាក់របស់គាត់ពាក់អាវធំមានមុខមាត់ប្រឡាក់សិតតែដីបានដើរចូលមកក្នុងភូមិគាត់មានសក់វែងសក់និងពុកមាត់របស់គាត់ពិតជារញ៉េរញ៉ៃក្រញាញ់ចូលគ្នាតែម្ដងគាត់កាន់ឈើច្រត់ដើរចូលមកយឺតគាត់បានមកសុំអ្នកភូមិស្នាក់នៅក្នុងផ្ទះមួយដែលនៅដាច់ឆ្ងាយពីភូមិរបស់ពួកគេដែលជាផ្ទះចាស់ទ្រុឌទ្រោមគ្មានអ្នកណានៅអ្នកភូមិខ្លះមានការសង្ស័យចំពោះគាត់ប៉ុន្តែដោយសារតែទឹកមុខសប្បុរសធម៌ក្នុងការអនុញ្ញាតឲ្យគាត់ស្នាក់នៅរៀងរាល់យប់គេឮសំឡេងចម្លែកចេញពីផ្ទះរបស់គាត់ដូចជាសំឡេងសូត្រអាគមឬក៏សំឡេងយំខ្សឹបអ្នកភូមិចាប់ផ្ដើមភ័យខ្លាចប៉ុន្តែគ្មានអ្នកណាហ៊ានចូលទៅជិតផ្ទះនោះទេមួយរយៈក្រោយមកក្មេងៗនៅក្នុងភូមិចាប់ផ្ដើមបាត់ខ្លួនម្ដងម្នាក់ដំបូងឡើយអ្នកភូមិគិតថាពួកគេវង្វេងផ្លូវនៅក្នុងព្រៃប៉ុន្តែនៅពេលដែលចំនួនក្មេងបាត់កើតឡើងច្រើនពួកគេចាប់ផ្ដើមសង្ស័យថាមិនមែនជារឿងធម្មតាទេអ្នកភូមិបានសម្រេចចិត្តទៅសួរនាំបុរសចំណាស់នោះពួកគេដើរទៅផ្ទះរបស់គាត់ដោយមានការភ័យខ្លាចផ្ទះនោះមើលទៅកាន់តែអាប់អួរជាងមុនទៅទៀតនៅពេលដែលពួកគេទៅដល់ពួកគេបានឃើញឈាមស្រក់ចេញពីក្រោមទ្វារផ្ទះរបស់គាត់ក្នុងចិត្តរបស់ពួកគេមានអារម្មណ៍ថាភ័យស្លន់ស្លោជាខ្លាំងពួកគេចាប់ផ្ដើមគោះទ្វាររបស់គាត់បុរសចំណាស់បានបើកទ្វារគាត់មានមុខមាត់ស្លេកស្លាំងស្លៀកសម្លៀកបំពាក់ធំដែលមានធុំក្លិនឈាមចេញពីក្នុងផ្ទះអ្នកភូមិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពួកគេបានសួរអំពីក្មេងៗដែលបានបាត់ខ្លួនគាត់បានឆ្លើយថាសំឡេងស្អកគាត់មិនដឹងអ្វីទាំងអស់ប៉ុន្តែភ្នែករបស់គាត់បង្ហាញពីភាពភ័យខ្លាចអ្នកភូមិមិនជឿទេពួកគេក៏សម្រេចចិត្តចូលទៅក្នុងផ្ទះក្លិនឈាមកាន់តែខ្លាំងឡើងផ្ទះនោះងងឹតសូន្យឈឹងហើយមានតែរបងចម្លែកដាក់រាយប៉ាយពួកគេ
បានរកឃើញរបស់របរផ្ទាល់ខ្លួនរបស់ក្មេងៗដែលបានបាត់ការពិតបានលេចត្រដាតឡើងបុរសចំណាស់នោះគឺជាគ្រូអាគមម្នាក់ដែលស៊ីសាច់មនុស្សបុរសចំណាស់តែបានសារភាពថាគាត់បានប្រើវេទមន្តខ្មៅដើម្បីបំបាំងការស្រេកឃ្លានរបស់គាត់បានចាប់ក្មេងៗទាំងនោះមកសម្លាប់ដើម្បីធ្វើពិធីអ្នកភូមិបានចាប់បុរសម្នាក់នោះជាប់ពួកគេបានសម្រេចចិត្តសម្លាប់គាត់ដើម្បីសងសឹកឲ្យក្មេងៗដែលបានបាត់បង់ជីវិតភាពភ័យខ្លាចប្រែទៅជាកំហឹងពួកគេបានដុតផ្ទះរបស់គាត់ចោលទាំងយប់បណ្ដាលភ្លើងឆាបឆេះឡើងទៅលើមេឃខ្មៅងងឹតសំឡេងគ្រូអាគមយំស្រែកបន្លឺពេញមេឃក្រោយពីកើតហេតុនោះអ្នកភូមិបានត្រឡប់មកផ្ទះវិញយ៉ាងស្ងប់ស្ងាត់ប៉ុន្តែការភ័យខ្លាចរបស់ពួកគេស្ថិតនៅក្នុងចិត្តអ្នកភូមិជានិច្ចពួកគេតែងតែប្រាប់កូនចៅរបស់ពួកគេឲ្យប្រុងប្រយ័ត្នរៀងរាល់យប់ថ្ងៃពេញបូរមីគេតែងតែឮសំឡេងយំខ្សឹបខ្សៀវចេញពីក្នុងព្រៃក្បែរផ្ទះចាស់នោះអ្នកភូមិជឿថាសំឡេងវិញ្ញាណរបស់គ្រូអាគមចង់សងសឹកគាត់មិនយូរប៉ុន្មានមានមនុស្សចម្លែកចាប់ផ្ដើមលេចមុខនៅក្នុងភូមិពួកគេមើលទៅទឹកមុខស្លេកស្លាំងមានភ្នែកក្រហមឆ្អៅពួកគេបានចាប់ផ្ដើមបាត់ខ្លួនម្នាក់ម្ដងទៀតអ្នកភូមិបានដឹងថាគ្រូអាគមមិនទាន់ស្លាប់ពិតប្រាកដមែនគាត់វិលត្រឡប់មកផ្ទះវិញក្នុងទម្រង់ជាវិញ្ញាណដើម្បីសងសឹកអ្នកភូមិដែលបានសម្លាប់គាត់រឿងនេះបានបន្តពីមួយជំនាន់ទៅមួយជំនាន់ជាការដាស់តឿនដល់មនុស្សគ្រប់គ្នាឲ្យប្រុងប្រយ័ត្នចំពោះអំពើអាក្រក់និងការប្រព្រឹត្តអំពើបាបភូមិដ៏ស្ងប់ស្ងាត់នោះក៏បានខ្លាចទៅជាកន្លែងពោពេញទៅដោយរឿងព្រេងនិទានដ៏រន្ធត់ក្នុងន័យអប់រំរឿងនេះគូបញ្ជាក់ទៅដល់បងប្អូនដែលបានស្ដាប់ថាកុំជឿមនុស្សងាយពេកត្រូវប្រុងប្រយ័ត្នចំពោះមនុស្សចម្លែកដែលមិនស្គាល់និងមិនដឹងប្រភពដើមមកពីណាច្បាស់លាស់អំពើអាក្រក់តែងតែទទួលផលអ្នកដែលប្រព្រឹត្តអំពើបាបមិនអាចគេចផុតពីកម្មរបស់ខ្លួនដែលបានសាងឡើងនោះទេទោះវាស្ថិតនៅក្នុងទម្រង់យ៉ាងណាក៏ដោយការសងសឹកមិនមែនជាដំណោះស្រាយទោះបីជាការជឿចាប់និងកំហឹងនឹងការសងសឹកមិនអាចនាំមកសន្តិភាពពិតប្រាកដបានឡើយការប្រុងប្រយ័ត្ននិងការជួយគ្នាទៅវិញទៅមកនៅពេលដែលមានបញ្ហាអ្នកភូមិគួរតែរួមគ្នានិងប្រុងប្រយ័ត្នឲ្យបានខ្ពស់សង្ឃឹមថាអ្នកនឹងរីករាយជាមួយរឿងនិទាននេះហើយអ្នកនឹងអាចយល់ដឹងអំពីអត្ថប្រយោជន៍របស់រឿងនេះផងដែរសូមអរគុណ